ព្រះជាម្ចាស់លើកព្រះនាងម៉ារីឡើងស្ថានបរមសុខនៅថ្ងៃទី1ខែវិច្ឆិកាឆ្នាំ1912ព្រះបរមរយហាសិបសម្ដេចប៉ាពីយោទី12ទ្រង់ប្រកាសយ៉ាងឱឡារិកអំពីកូលទ្ធិជំនឿកត្តុឌីមួយគឺការលើកព្រះនាងម៉ារីឡើងស្ថានបរមសុខព្រះនាងម៉ារីជាព្រះមច្ចារនីត្រូវបានព្រះជាម្ចាស់លើកឡើងស្ថានបរមសុខទាំងរូបកាយទាំងវិញ្ញាណដើម្បីទទួលសិរីរុងរឿងនៅស្ថានបរមសុខ នេះគឺជាជំនឿដែលយើងជឿជាបន្តបន្ទាប់ក្នុងប្រវត្តិសាស្ត្ររបស់ព្រះសហគមន៍នៅពីដើមបុណ្យថ្ងៃនេះមានស្រេចរួចទៅហើយដែលគេតែងហៅថាបុណ្យផ្ទុំរបស់ព្រះនាងម៉ារីដែលស្របគ្នាទៅនឹងថ្ងៃបុណ្យរបស់សន្តបុគ្គលទាំងឡាយទូទៅដែលមានទាំងថ្ងៃកំណើតឬថ្ងៃស្លាប់របស់សន្តបុគ្គល ទោះបីមិនទាន់មានការរៀបរាប់នៅក្នុងគម្ពីរអំពីរឿងនេះក៏ដោយ ក៏មានអ្នកនិពន្ធពីដើមបាននិយាយអំពីការឡើងស្ថានបរមសុខរបស់ព្រះនាងម៉ារីដំបូងគឺសន្តករេកើនៅទួលក្នុងឆ្នាំ692ហើយធម្មទេសនាដែលមានកត់ត្រាទុកគឺពោដេទុសនៅក្រុងយេរូសាឡឹមនៅក្នុងឆ្នាំ700រហូតមកដល់ប្រកាសយ៉ាងឱឡារិករបស់សម្ដេចប៉ាពីយោទី12នេះថារឿងនេះជារឿងសច្ចភាពរបស់ព្រះសហគមន៍ យើងមិនដឹងច្បាស់អំពីការផុតដង្ហើមរបស់ព្រះនាងម៉ារីទេប៉ុន្តែប្រហែល 3 ទៅ 15 ឆ្នាំក្រោយព្រះយេស៊ូវយាងឡើងស្ថានបរមសុខតាមព្រះគម្ពីរយើងជឿថាព្រះនាងម៉ារីរស់នៅជាមួយនឹងក្រុមគ្រីស្ទូតហេតុការណ៍ដែលណែនាំឲ្យយើងជឿថាព្រះជាម្ចាស់បានលើកព្រះនាងម៉ារីឡើងស្ថានបរមសុខទាំងរូបកាយនិងវិញ្ញាណនោះគឺដោយសារតែក្រោយការសោយទិវង្គតរបស់ព្រះនាងគឺគេមិនបានឃើញព្រះសពរបស់ព្រះនាងនៅក្នុងភ្នូ គឺភ្នូនៅទូទេស្អាតហេតុនេះដោយភាពមិនជំពាក់បាបរបស់ព្រះនាងម៉ារីគឺត្រូវបានគេជឿថាព្រះជាម្ចាស់លើកព្រះនាងម៉ារីទាំងរូបកាយទាំងវិញ្ញាណទៅស្ថានបរមសុខការឡើងស្ថានបរមសុខរបស់ព្រះនាងម៉ារីគឺមានភាពខុសគ្នាជាមួយនឹងព្រះយេស៊ូវពីព្រោះព្រះយេស៊ូវជាព្រះជាអម្ចាស់ព្រះអង្គយាងឡើងស្ថានបរមសុខដោយខ្លួនព្រះអង្គផ្ទាល់ប៉ុន្តែព្រះនាងម៉ារីដោយសារទ្រង់គឺជាមនុស្សធម្មតា ដូច្នេះព្រះជាម្ចាស់ជាអ្នកលើកព្រះនាងម៉ារីឡើងស្ថានបរមសុខទាំងរូបកាយនិងវិញ្ញាណ ព្រះជាម្ចាស់លើកព្រះនាងម៉ារីឡើងស្ថានបរមសុខ គឺជាសេចក្តីសង្ឃឹមរបស់យើងថាយើងជាមនុស្សដោយព្រះនាងម៉ារីយើងក៏អាចឡើងស្ថានបរមសុខដោយព្រះនាងម៉ារីបានដែរដោយប្រព្រឹត្តតាមព្រះបំណងរបស់ព្រះជាម្ចាស់ប្រសិនបើព្រះនាងម៉ារីជាផលនៃការរស់ឡើងវិញរបស់ព្រះយេស៊ូវយើងក៏អាចមានជីវិតរស់ឡើងវិញដោយសារជំនឿរបស់ព្រះអង្គដែរ ព្រះជាម្ចាស់នឹកដល់យើងពេលដែលយើងស្លាប់ទៅសូមឲ្យយើងទទួលកិត្តិយសពិសេសឲ្យព្រះអង្គលើកយកយើងឡើងស្ថានបរមសុខដោយព្រះនាងម៉ារីដែរសូមឲ្យយើងមានសេចក្តីសង្ឃឹមជានិច្ចថាព្រះនាងម៉ារីដែលជាមនុស្សសាមញ្ញដូចយើងក៏ធ្វើឲ្យយើងដែលជាមនុស្សធម្មតាអាចត្រូវព្រះអង្គជ្រើសរើសរួមជាមួយនឹងព្រះអង្គដែរសូមឲ្យគំរូរបស់ព្រះនាងជួយឲ្យយើងប្រតិបត្តិតាមព្រះបន្ទូលរបស់ព្រះអង្គដោយព្រះនាងបានប្រព្រឹត្តផង